ជួបជាមួយនឹងភ្នាក់ងារយើងមករូបទៀតគឺលោកចាំរឿងបាទដែលចាំកាន់ខេត្តព្រៃវែងបាទលោកចាំរឿងនឹងធ្វើស្រីរីកាពីព្រៃវែងនិងកំពង់ចាមអាឡូលោកចាំរឿងបាទសូមគោរពនឹងជួបជម្រាបសួរបងរដ្ឋាភិបាលកំពង់ចាមទូហេតុជួនផងបាទបាទជម្រាបសួរលោកចាំរឿងអរគុណលោកចាំរឿងបាទយ៉ាងម៉េចដែរអាកាសធាតុនៅខេត្តទាំងពីរព្រៃវែងកំពង់ចាមបាទលោកយុគថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រះអរុណព្រះសំស្បាយបាទលោកយុគបាទគឺថាឥឡូវនេះគឺថាព្រ
7បានលោកយុបាទ61ពីម្សិលមិញឥឡូវ13 57 7បាទបាទចុះបន្តិចណាបាទចុះ3 4បាទចុះ4សង់ទីម៉ែត្របាទនៅលើចុះ3សង់ទីម៉ែត្រនៅក្រោមចុះ4សង់ទីម៉ែត្របាទអោមួយយ៉ាងដែរបាទតែទោះយ៉ាងណាក៏នៅតែចំនួននៅឡើយទេណាបាទចំនួនតែស្ទាន់ថាមិនជន់ជួធំទេជន់តែកន្លែងទនៀបដែលមាននៅដំណាំកសិកម្មរបស់លោកតែបងប្អូនជាពលរដ្ឋរបស់យើងគាត់នាំនៅសត្វពាហនៈនិងទ្រព្យសម្បត្តិរបស់គាត់នឹងទៅទីទួលសុវត្ថិភាពអស់ហើយបាទបាទលោកយុបាទគឺថាគាត់បានជំនះមកទីទួលសុវត្ថិភាពអស់ហើយបាទលោកយុហើយឥឡូវហ្នឹងគឺថាគាត់នៅបន្តមើលទៀតបាទផ្ទះគាត់លំអីខ្លះទៅបើសិនជាខ្យល់ខ្លាំងអីទៅគាត់នៅជីកទូកខ្វែលមើលដែរបាទលោកយុបាទតាមផ្ទះបងប្អូនដែរឡើយគង់តែជាព្រះហ្នឹងបាទលោកយុអរគុណបាទអោះចំពោះពលមានផ្សេងទៀតលោកចាំរឿនមានពលមានអ្វីបាទសូមអនុញ្ញាតធ្វើកិច្ចរាយការណ៍មួយទៀតតាក់ទងទៅនឹងអាដាមលុនលំថៃអភិបាលខេត្តកំពង់ចាមក៏បានមានប្រសាសន៍ថាលោកនឹងឲ្យធ្វើឲ្យមន្ត្រីជំនាញថាសិក្សាស្រាវជ្រាវច្បាស់តាក់ទងនឹងសម្បត្តិឈើដែលបដែតមកពីខាងលើមកលោកយុបាទឲ្យឈើដែលបដែតហ្នឹងគឺថាគេច្រើនមកជាប្រភេទឈើធ្នង់មួយចំនួនក្រោយនេះបាទលោកយុគឺថា2 3ថ្ងៃជាប់ជាប់គ្នាថាឈើធ្នង់ហើយបើតាមកម្មកតដែលអោសឈើមកនេះគាត់បានបញ្ជាក់ថាពួកគាត់បានប្រមូលទិញឈើតាំងពីរដូវប្រាំងមកលេះបាទលោកហើយរដូវប្រាំងនេះគឺថាទិញទៅតាមព្រៃហ្នឹងហើយកាប់ខ្លះទៅគឺថាតម្លៃជាមធ្យមគឺថា1ម៉ែត្រគីឈើធ្នង់នេះគឺថា700ដុល្លារទៅក្នុងព្រៃហើយអ្វីដែលគួរបកស្គាល់គឺថាបើតាមឈ្មោះមួយចំនួនដែលគាត់រើស៊ីខាងហ្នឹងគាត់បញ្ជាក់ថាមកគាត់ធ្លាប់រើស៊ីឥឡូវលែងរើស៊ីគឺថាឈើហ្នឹងគឺថាមានតម្លៃរហូតដល់7000ដុល្លារដែលលក់ក្រៅប្រទេសបានលឿនចឹងហើយបានជាសម្រាប់គឺថាប្រភេទឈើធ្នង់ហ្នឹងនាំចូលមកច្រើនហើយទូយ៉ាងណាថាតាមមកបើខេតលោកបានបញ្ជាក់ហើយពីល្ងាចមិញនេះតាមទូរស័ព្ទមកភ្នាក់ងារ CNC ថាលោកសិក្សាស្រាវជ្រាវនឹងចាត់វិធានការចំពោះករណីនេះបានលោកយុបាទបាទក៏អរគុណដល់អាយដាមអាបាខេតកំពង់ចាមដែលអាយដាមបានគិតគូរយកចិត្តទុកដាក់ពីរឿងភាពអនាធិបតេយ្យក្នុងការកាប់ឈើព្រៃខុសច្បាប់របៀបនេះណាបាទអរគុណលោកចាំរៀនទុកឲ្យខាងអាយដាមអាបាលក៏ដូចជាមន្ត្រីពាក់ព័ន្ធលោកធ្វើការងារនឹងជាបន្តទៀតយើងរងចាំមើលតើតើនឹងអាចវែកមុខក៏ដូចជាទប់ស្កាត់នៅអំពើអនាធិបតេយ្យនៃការកាប់ផ្លាញព្រៃឈើរបស់យើងនឹងបានដែរឬក៏យ៉ាងណាណាបាទអរគុណបាទសូមអរគុណលោកយុបាទសូមគោរពលោកចាំរៀនបាទអរគុណសូមជម្រាបលាបាទបាទដូចជាជាបន្តទៅទៀតសូមអញ្ជើញប្រិមិត្តលោកងាកមកជួបជាមួយនឹងភ្នាក់ងារយើងមួយរូបទៀតដែលប្រចាំការនៅឯខេត្តបន្ទាយមានជ័យគឺលោកឡៃលីបាទអាឡូលោកឡៃលីបាទសូមគោរពលោកយុឲ្យរៀបសួរលោករដ្ឋាសូមគោរពទស្សនិកជន CNC ផងបាទជម្រាបសួរលោកឡៃលីបាទអរគុណលោកឡៃលីយ៉ាងម៉េចទៅអាកាសធាតុនៅខេត្តបន្ទាយមានជ័យបាទអាកាសធាតុពីថ្ងៃនេះគឺថាបរិយាកាសមេឃបានណោយផលល្អលោកយុធ្វើឲ្យស្ថានភាពប្រឈមនឹងទឹកចំនួនទឹកភ្លៀងបានធូរស្រាលបន្តិចម្សិលមិញហើយនឹងយកមិញនេះគឺថាកំឡុងជួមមុខវរៈ891ឈើជើងជាប់ព្រំដែនថាទឹកបានស្រកបន្តិចទួចប៉ុន្តែបើប្រៀបធៀបកាលដែលឡើងថាស្រកតិចជាងឡើងខ្លាំងបើថាស្រកតិចទួចនេះជាស្ថានភាពមួយកំពុងវិលទៅរកស្ថានភាពល្អប្រសើរហើយក្នុងនោះក៏យើងក៏សង្កេតថាយកមិញនេះយើងបានយកទៅតាមស្រកព្រំដែនគឺថានៅតែកត់សង្កេតឃើញផ្ទះជាច្រើននៅបន្តលិចគាត់ថាលិចនឹងរាក់ជើងថ្ងៃមុនប៉ុន្តែនៅជួបបញ្ហាប្រឈមធ្វើឲ្យគាត់នឹងប្រមាណ700គ្រួសារបានបង្ខំចាក់ចែងពីលំនៅឋានទៅកាន់នៅតំបន់ទីទួលសុវត្ថិភាពនៅក្នុងរាទេសលើងចាស់យកឲ្យក្នុងនោះក៏យើងក៏សង្កេតឃើញថាជាបរិបទទាំងអស់នោះក៏ប្រឈមនឹងការពិបាករស់នៅដោយសារទីទួលសុវត្ថិភាពនឹងវាមានកម្រិតហើយអ្នកដែលទៅរស់នៅនឹងច្រើនហើយក៏ប្រឈមនឹងការខ្វះខាតទៅក្នុងនោះក៏អាជ្ញាធរក្រុងដែលដឹកនាំលោកងៅមួយជួយក៏មិនបង្អួយកន្តើយទេលោកបានឲ្យក្រុមការងារមូលដ្ឋាននឹងដល់ទឹកតាមតម្រូវការរបស់ជារដ្ឋតាមរយៈគោយន្តដឹកនឹងយកទៅចែកចាយជាបន្តបន្ទាប់ហើយក្នុងនោះតាមអ្វីដែលយើងបានដឹងគឺថាអាជ្ញាធរក្រុងបានធ្វើសេចក្តីរាយការណ៍ទៅកាកបាទក្រហមផ្នែក
ខេត្តបាត់ដំបងសូមអំណោយសង្គ្រោះបន្ទាន់ទៅដល់ពួកគាត់ដែលកំពុងប្រឈមការលំបាកដោយសារគាត់មួយចំនួនពុំបានហ៊ានចាក់ចេញទៅប្រកបការងារធ្វើកម្មករនៅថៃទេដោយសារនៅមើលកូនចៅតូចៗនៅចាំទ្រព្យសម្បត្តិអញ្ចឹងពួកគាត់អាចប្រឈមនឹងការខ្វះខាតដោះស្រាយជីវភាពប្រចាំថ្ងៃរបស់ពួកគាត់នេះអ្វីដែលការអះអាងរបស់លោកងោមជួយត្រូវកម្មវិធីយើងព្រឹកមិញថានឹងមានចែកអំណោយ ក្រុមបន្ទាន់ក្នុងពេលឆាប់ឆាប់នេះផងដែរហើយអ្វីដែលកម្មកម្មមួយទៀតគឺបញ្ហាប្រឈមនឹងបរិស្ថាននិងអនាម័យដោយសារកត្តាឆ្មេងៗរស់នៅពុំសូវមានអនាម័យឬថាបាត់ជើងតូចបាត់ជើងធំពីពេលការដូចនេះកម្មវិធីយើងទៀងទាត់ទៅដល់ភ្នាក់ងារអនាម័យមូលដ្ឋានតាមមណ្ឌលសុខភាពគួរទៅចែកចាយនៅផ្ដល់សេវាថែទាំសុខភាពទៅដល់ជាប្រទាំងអស់នោះពួករៀងរាល់ឆ្នាំមុនយើងក៏សង្កត់ឃើញថាមានភ្នាក់ងារសុខាភិបាលចុះទៅប
miên cái lạnh khá lạnh nó cứ nâu nâu mền bà nâu mền thì thả bọt cho nọt hỏi nó sẽ ngặt chân nó cơ một tí rọt bà xin xin nâng bà ọ nhẹ lang tiền bà nhẹ lang tiền ọc nê lang vì vô thả tôi chỉ dàng nạc cái đấy cứ đi rọt thả bà đặc nòm đôi xâm đại ạ kẹm hà xà nạp ở đây đi chú hôn sát lúc nâu miên tu này tì thưa ca nghe nó mới bà chiên miên phụ bà dương nâu tay bàn to chân ná bà dương dương nhẹ lang ai phiêu rồi vô bà dương hát nươi và đôi chìa thu xa đá vì vô bọt cho nọt cõi màu lang bà mạng ngày nâng dương kỳ từng ọc nê nâng gọt hát bì nê nâng thả lâu dương ở đây thưa ca bà bình nê bà ngươi lang tiền nhẹ lang tiền ai bà đang dế bì bà mục rì thả bà vinh lục hát lò hốt mình miên ngay chốc hai khô giúp nâng cứ mau mùi mong pi lò hốt bà được chứ nê dương chỉ côn chỉ trao hàng cọng cọng nâng cứ mạch thả hát đôi bà mục rì thả bà đấy dương cô là thả thưa bàn tẹt cả đào quạt nó có lo đây bà có lo đây bà để cho nó không răng láng bà làm bay nâng thôi giang ná chui bảo ôm chỉ vừa rồi bảo dưỡng đại lục miên ca lồng bà bà à quân lục lại lý để bàn đo lường của miền tây ngọn này bà tổng học quân trong group liên tục sinh chuyển xin bà nhưng à quân nhá à quân đo một trái thân đặc nòm khẹt và tìm mình chế đại lục không đốt đại lục trường bà thưa nà bà khai mình chế còn khai mình tìm mình chế một tài khoản nút cứ miền một tí mùi pì đây bà mùi pì thì đòi lại cứ lướt lộp bà cho tớ ai đâm bà khai còn chưa tớ ai đâm ở lộp đó tí tí tiết còn chưa tớ khoản nút cứ lộp bà krong bòi bạc nâng cứ nâu phải chạm ai bà nâu phải chạm thì mùi nâng bà bôn đã miền tục lòng ba hay có khăn nô cạc các bạn có hôm có lục đập rịp chồng xong phải rẽ đồng bình nó tới chui chìa bà thòm đó bà bôn thì chìa bà rọt bà dưỡng đại bà bôn đại tức chùm nôn đây thì krong bòi bạc có xung áo quân bà khăn nô cứ tiếng bê âm tiếng bồn ly bà lục xong cá ưu hẳn chọc tới ngày môn nước bàn chìa bồn miền màu thá lục xong cá chỉ mùi nâng ai đâm ảo bạc hẹt thì nó cứ nâu cả lại tức chìm nốt nâng dầm đòn hay nâng lục ảo bà krong bòi bạc nâng môn trầy môn dù môn tiết bà đại lại nâng môn ti sắc khá bị bá đại lục lại lý bà rì cá nâng cứ đô chìa nâng môn toán miền vọt tầm miền ở lại tế bà hãy lục chọc vô lấy quả xông sốt rút rẻ nâng bây nâng tàu mưu sắc khá phiếp bà bọc ôm chì bà rọt bà dương đại cục bông tái miền bánh hà tức chìm nốt nâng ti krong bòi bạc nê bà Đó sẽ chỉ bằng tốt tiết dương nghiệp một chút chứ mùi nâng lúc đà rốn đã chụp nhạc nghiệp bác sĩ ảnh sĩ dương bà chạm ca nơi khai bác vì hiệp Alo, lúc đà rốn Bác sông cực lúc dựa rộp đàm lúc rộp tháng nên tôi sẽ ngạc chân bác sĩ ảnh sĩ tập ạ Bác sông chụp hiệp sư lúc đà rốn bà Cơn, lúc đà rốn nhằm mấy ta ca sĩ ảnh sĩ khai bác vì hiệp bằng ní Bà cứ liên tăng thì giúp màu rộ hốt Đôi bình này liên đôi nơi phân bình đây ná bà liên tăng thì giúp rộ hốt và đào tuyệt vật tiết nơi tập trung rộ lâm này nơi bà sát bèo hiê dương mạch đại bà bà sát bèo hiê dương thảo sản lý nhất báo cực liên lưu dưỡng hay cho áp và lâm lan và thăm bình liên của áp bình đúng không lưu dưỡng bà ấy là miền phía nhiêu chứ anh lan tờ tiền tế về miền phía liêng chẳng bà bà mán vì sạc ná thế hạn đôi chuyển liên đã ra miền tất tuốt nền tên lưu dưỡng ให้เพียงพองนะบาปที่จะพองบ่าอ๋อจะปูปอนมีเสียเตี้ยหรือดารุนมีปอนมีอะไรไว้ตอนนี้ไอ้ดำอุมาบ่าวขายกลุ่มบ้านจะจบรูดวินิจมือติดในตามดองเป็นสายลงอยู่บ่าวกลุ่มเจ้าบ้านจะมือติดขายมีเป็นจำนวนแต่เราขายเกินไปเยอะที่จบเกินไปเยอะในตามดองจนแต่นุ๊กแต่ไอ้ดำนั้นจบไปช่วยสับตุ๊กจีบรอดจะรู้ในตามดองจึงโดยเฉพาะวัดหนึ่งสมัยบางปีปุโรหิตปีใบนั้นก็ทำชอบเป็นดอกเป็นสายน้ำน้ำอยู่แต่เป็นรู้ไอ้น้ำบางความน้ำในกลางน้อย
ខ្លះហើយបរិភាកាខ្លះជួយដល់ប្រជាពលរដ្ឋនឹងដែលនាំដល់ប្រជាពលរដ្ឋទាំងអស់ហើយຕົកប្រយ័ត្នមានកម្រិតខ្ពស់បំផុតបើសិនជាមានទឹកចំនួនណាមួយឡើយត្រូវចេះរកកន្លែងទីទួលមានសុវត្ថិភាពនោះយុគហើយនៅក្នុងពេលនោះដែរឯកឧត្តមបានជម្រាបប្រជាពលរដ្ឋតាមដងព្រឹងថាខេត្តព្រះវិហារក៏ត្រៀមជាប់ជានិច្ចបើថ្ងៃមុននៅជួរដងស្ទឹងតែនេះបាទហើយទឹកបច្ចុប្បន្ននេះសប្តាហ៍នេះទឹកឡើងបាន 10 ម៉ែត្រ34លោកយើងបាទដល់ដល់ពេកឡើងទៅ 10 ម៉ែត្រ 34 បាទតាន់ជាដល់កន្លែងដែលត្រូវប្រកាសជាបន្តទេគឺព្រោះ 11 ម៉ែត្របានគេប្រកាសជាបន្តឥឡូវនេះបាន 10 ម៉ែត្រ 34ហើយតែសមត្ថកិច្ចគេត្រៀមជាប់រហូតដែរគឺតែទឹកនៅលើក្នុងដងរែកក្តីនៅត្រុកកន្លែងនឹងចាក់ចូលមកដងសិនស្អែកហើយបន្តទៅកំពុងថប់លោកយើងហើយប្រជាប្រដ្ឋបាទមានការប្រុងប្រយ័ត្នហើយបើមានបញ្ហាអីគឺទួលសុវត្ថិភាពហើយដល់មកប្រាបានផ្ពងនាំដំណោយផ្ពងស្ដាំពេទ្យផ្ពងជួយដល់ប្រជាប្រដ្ឋតាមដងស្ទឹងទាំងអស់នឹងគឺថាឲ្យប្រុងប្រយ័ត្នខ្ពស់បាទនេះជាព័ត៌មានខេត្តព្រះវិហារនេះហើយនៅខេត្តរបស់មានជ័យអឺអីសំទោសឲ្យដល់មកប្រាខ្ញុំមិនក៏បានចោះទៅមើលអឺអូនប្អូនប្រឡងទុតិយភូមិបាទទុតិយភូមិនៅខេត្តព្រះវិហារ នៅខេត្តព្រះវិហារមានបួនមណ្ឌលលោកយុហើយសិតដែលត្រូវប្រឡងមានជាង1200នាក់បាទហើយបួនមណ្ឌលនេះមានស្រុកប្រវៀងទីនៅទីរំខែព្រះវិហារទីហើយដល់គាត់បានចុះមើលទៅការប្រឡងសុជាភូមិនឹងរបស់បងប្អូនទាំងអស់នឹងនៅខេត្តព្រះវិហារដែរហើយនៅរីឯនៅខេត្តឧត្តមមានជ័យឯដំសតវិលោកបានចុះរួមប្រជុំជាមួយនឹងភូមិឃុំសុវត្ថិភាពដែលមានដែកឃុំមានភូមិមួយទាំងអស់ហើយលោកបានណែនាំ ដល់គុំសុវត្ថិភាពប្រអស់ហើយយ៉ាងណាទៅការព្យាបាលប្រជាពលរដ្ឋប្រការយើងប្រជាដោះស្រាយយើងប្រជាជួយទៅថ្នាក់លើហើយជាពិសេសគឺថាដំស្ដីម៉ែនលីដែលជាស្នងការពលិកខេត្តទីនេះជ័យបាទលោកក៏បានចុះស្រាក់ប្រកម្មជាមួយឯកឧត្តមសតវិដើម្បីការពារនៅសុវត្ថិភាពរបស់ប្រជាពលរដ្ឋទាំងអស់គុណដល់ប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យដាក់បច្ចុប្បន្នលោកយុបាទហើយ ចាំបន្តទៅថាឯកឧត្តមសតវិក៏លោកបានធ្វើសពោតផ្លូវបាទសពោតផ្លូវកំពួនគីឡូម៉ែត្រជាងនេះជូនទៅវិជាបរិបត្តិបាទហើយព័ត៌មានជុំមានប៉ុណ្្នឹងសិនលោកនាយកបាទមានអ្វីខ្លះជម្រាបចាស់ជូនលោកជំរាបអរគុណបាទអរគុណដូចដូនដែលបានផ្ដល់នៅព័ត៌មាននេះហើយយើងមើលឃើញថាខេត្តទៅតូចរបស់យើងដែលមានព្រះវិហារឧត្តមមានជ័យគឺឯកឧត្តមអាវ៉ាខេត្ត ឯកឧត្តមអមរាក៏ដូចជាឯកឧត្តមសតវិបាទកំពុងតែសស្រាក់សស្រាំប្រឹងប្រែងដល់ដៃរត់ជើងដើម្បីនឹងជំរុញការអភិវឌ្ឍនិងសុវត្ថិភាពជូនដល់បងប្អូនប្រជាពលរដ្ឋរបស់យើងស្ដីពីទឹកជំនន់លក្ខណៈបាទក៏អរគុណដល់ឯកឧត្តមទាំងពីរដែលបានខំប្រឹងប្រែងដើម្បីនឹងធ្វើឲ្យខេត្តរបស់ឯកឧត្តមមានសុខសន្តិភាពសុវត្ថិភាពក៏ដូចជាភាពរីកចម្រើនទៀតផងបាទប្រិមត្តទស្សនាជនកម្មវិធីយើងសូមអនុញ្ញាតសម្រាប់ក្នុងវគ្គន